chỉ tâm rầy lên nâng bóng đà công sàn tam chân ôn sầy hoa ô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  ពីសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងទៅមើលដំរីនៅតំបន់អភិរក្សដំរីអារាវតាហើយសច្ចៈបូការីស្វ៉េតផ្ដល់នៅសុខភាពល្អជាមួយអីចឹងបូការីស្វ៉េតយកមកដល់ភ្លាមយើងបកកត់ជាបានជួបនឹងមរដំរីមុនគេហើយគាត់នឹងប្រាប់យើងពីរបៀបចូលទស្សនាក៏ដូចជាការឲ្យចំណីដំរីជាពិសេសយើងអាចមានជាជំរើសជាដំរីមួយជុំនៅក្នុងតំបន់អភិរក្សអារាវតានេះហើយឥឡូវយើងអាចសម្លឹងឃើញដំរីបដាហើយ ដំរីដែលខ្ញុំបានជួបមុនគេមានឈ្មោះថាខាំសែនមានរឿងខ្ពស់ហើយសង្ហាហើយនេះគឺជាណូអែលគឺជាដំរីដែលតូចជាងគេនៅក្នុងតំបន់នេះព្រោះតែក៏លេចឃើញយើងភ្លាមមកទទួលយើងផ្លែនតែដោយសារតែឃើញក្នុងដៃយើងអត់មានចំណីសម្រាប់វាអញ្ចឹងវានឹងដើរបង្ហួរទៅកាន់អ្នកណាដែលកាន់កន្ត្រកចំណីហើយទៅដល់ភ្លាមទាញយកជែកមួយស្និតដាក់ចូលមាត់ស៊ីតែម្នាក់ឯងគ្មានខ្វល់ពីអ្នកណាទេលោបលន់មែនតែនមិនក្រែងចិត្តអ្នកណាសោះអាំងទៅខ
មទទួលតែនាងភ្នែកមើលខ្ញុំប្រហែលជាគិតក្នុងចិត្តថាយីអប៉ែនេះហុចម្ដងមកផ្លែមិនហុចមកស្និតមកខ្ញុំជំរាបផងដែរថាសត្វដំរីមិនគួរឲ្យខ្លាចដូចរូបរាងដ៏ធំសម្បើមរបស់ពួកវាទេដោយសារដំរីនៅទីនេះទទួលបានការបង្ហាត់យ៉ាងល្អពីម៉ូដំរីនិងមានការថែទាំយ៉ាងយកចិត្តទុកដាក់ពីសហគមន៍ទាំងមូលអ្នកស្រឡាញ់សត្វគាត់ជាខ្នាញ់និងភាពកំ plu កំ plai របស់នៅអែលជាមខានដោយសារតែវាមានចរិតដូចជាកូនក្មេងដែលជួយចិត្តលេងច្រើនចឹងដែរ In Cambodia we don't say you are silly we say a lot ឥឡូវខ្ញុំកំពុងតែ selfie ជាមួយនឹងខាំសែនហើយនោះគឺជាបុកវ៉ាដែលគេដាក់កៅអីសម្រាប់ដាក់ភ្ញៀវទេសចរទីទៀតខ្ញុំនឹងជួយឲ្យអ្នកទាំងអស់គ្នាមើលហើយយើងក្លែកមើលណូអែលដើរលេងមួយជុំហើយគិតថាប្រហែលជាមានចំណីទៀតហើយអញ្ចឹងវានឹងដើរត្រឡប់មកវិញដើម្បីសុំចំណីបន្ថែមតែនៅពេលដែលឃើញក្នុងដៃយើងអត់មានចំណីវាក៏ដើរបង្ហួរយើងដោយការពីលើកមុនដែរមានរបស់ស៊ីបានមកក្បែរយើងបាត់ប្រែរបស់គាត់គឺសិតតែក្មេងក្មេងហើយក្មេងក្មេងនៅទីនេះគឺជាកូនរបស់ពូម៉ោដំរីហើយពូគាត់សិតតែមានសមត្ថភាពនៅក្នុងការគ្រប់គ្រងនិងបញ្ជាដំរីទាំងអស់ឃើញតែគាត់ក្មេងអញ្ចឹងមែនប៉ុន្តែឪពុករបស់គាត់បានបង្ហាត់គាត់យ៉ាងត្រឹមត្រូវកន្លែងនេះខ្ញុំចាប់អារម្មណ៍សក់របស់ណូអែលមើលទៅរយរយល្អមើលបើនិយាយពីចរិតវិញដូចនឹងកូនក្មេងដល់ឪពុកម្នាក់អញ្ចឹងឥឡូវដល់ម៉ោងដែលខំសែនត្រូវដើរបោះបង្ហាញរៀងសម្រាប់ភ្ញៀវទេសចរដែលចូលមកទស្សនានឹងដាក់ចំណីឲ្យវាដំរីខំសែនគឺជាដំរីឈ្មោះដែលមានមាឌធំខ្ពស់និងមានរាងសង្ហាបើសិនជាវាឈរតែម្នាក់ឯងឬក៏ឈរក្បែរណូអែលតែបើឈរក្បែរបុកវ៉ាគឺវាមានមាឌតូចជាងហើយនេះគឺជាបុកវ៉ាជាដំរីដែលមានមាឌធំជាងគេនៅក្នុងសហគមន៍នេះហើយគេដាក់កៅអីនៅខាងលើខ្នងសម្រាប់ដឹកភ្ញៀវទេសចរខ្ញុំនឹងជិះដំរីបុកវ៉ានេះដើម្បីទស្សនាជុំវិញតំបន់អភិរក្សដំរីអារ៉ាវតានេះអញ្ចឹងជាដំបូងគឺមកដំរីគាត់រៀបចំពុកដាក់ទៅលើកៅអីសម្រាប់ភ្ញៀវទេសចរអង្គុយឲ្យបានត្រឹមត្រូវហើយនឹងបញ្ជាដំរីឲ្យចូលទៅក្បែរស្ពានដើម្បីឲ្យភ្ញៀវងាយស្រួលឡើងទៅអង្គុយនៅលើខ្នងដំរីហើយអ្នកទាំងអស់គ្នាអាចមើលឃើញហើយដំរីនៅពេលដែលរមាស់គឺมันមានដៃសម្រាប់អេះរមាស់ដូចមនុស្សទេហើយឥឡូវខ្ញុំចាប់ផ្ដើមដើរទៅកាន់ស្ពានដើម្បីឡើងទៅលើខ្នងដំរីហើយសម្រាប់ស្ពានគឺគេធ្វើមានកាំជណ្ដើរឡើងយ៉ាងត្រឹមត្រូវនិងមានដំបូលប្រក់ពីលើផងដែរពេលឡើងទៅដល់លើប្រហែលជាបុកវ៉ាស្មានថាយើងដាក់ចំណីឲ្យអញ្ចឹងវាក៏ដាក់ផ្លុកនៅលើស្ពានរងចាំយើងដាក់ចំណីឲ្យពេលដឹងថាយើងអត់មានចំណីឲ្យវាក៏ដាក់ផ្លុកចុះទៅវិញហើយម៉ោដំរីក៏អនុញ្ញាតឲ្យយើងឡើងលើខ្នងដំរីដើម្បីត្រៀមចេញដំណើរនៅពេលដែលរៀបចំរួចរាល់ហើយពួកយើងក៏ចាប់ដើមចេញដំណើរទៅមុខហើយអ្វីដែលយើងអត់បានរំពឹងទុកនោះគឺល្បឿនអញ្ចឹងនៅពេលដែលយើងជិះដំរីគឺมันលឿនដូចដែលយើងដើរឬក៏រត់ខ្លួនឯងទេมันបាច់ទៅប្រៀបធៀបជាមួយនឹងការជិះកង់ឬជិះម៉ូតូទេគឺវាយឺតមែនទែនហើយដើរបានបន្តិចបុកវ៉ាតំណងជិះក្លៀនហើយក៏ប្រទះឃើញវ៉ាដែលវាចូលចិត្តអញ្ចឹងក៏ទៅបោចវ៉ាហ្នឹងដាក់ចូលមាត់ទំពាយ៉ាងឆ្ងាញ់នេះជាលើកទី1ហើយដែលខ្ញុំបានជិះលើខ្នងដំរីបើកាលនៅពីក្មេងអត់ហ៊ានទៅក្បែរទេគាត់តែឃើញមានអារម្មណ៍ថាខ្លាចនឹងរូបរាងដ៏ធំរបស់សត្វដំរីនឹងតែម្ដងតែឥឡូវលែងមានអារម្មណ៍ភ័យខ្លាចនឹងទៀតហើយទៅទៅវិញបែរជាមានអារម្មណ៍ថាស្រឡាញ់នឹងចូលចិត្តសត្វដំរីទៅវិញហើយនឹងមានបំណងចង់ចូលរួមថែរក្សាក៏ដូចជាអភិរក្សសត្វដំរីទាំងអស់ដែលមាននៅក្នុងប្រទេសកម្ពុជានឹងចង់ឃើញប្រទេសកម្ពុជាមានកំណើនសត្វដំរីឡើងវិញដូចសម័យដើមហើយមកដល់ត្រង់នេះយើងក៏បានជួបនឹងមេរបស់ណូអែលដែលមានឈ្មោះថាអ៊ីកែវអញ្ចឹងបានខ្ញុំចិត្តតែឆ្ងល់ថាហេតុអីបានណូអែលមានរាងមូលគួរឲ្យខ្នាញ់ម្ល៉េះតាមពិត
មេរបស់ណូអែលក៏មានរាងចឹងដែរគ្រាន់តែឃើញក៏ដឹងថាជាមេហើយនឹងកូនដែរហើយនេះណូអែលបន្ទាប់ពីស៊ីចំណីឆ្អែតហើយគេយកមកដាក់ក្បែរមេវាវិញហើយត្រង់កន្លែងនេះគឺជាកន្លែងឡើងទួលអញ្ចឹងបវ៉ាដែរយ៉ាងតឹងតិចតែវានៅតែបន្តដំណើរទៅមុខទៀតខាងឆ្វេងនេះគឺជារបងជាប់ព្រំដីចំការរបស់ប្រជាពលរដ្ឋនៅក្បែរណាហើយម៉ោដំរីក៏បានប្រាប់ដែរថាគាត់ទើបតែអស់80ម៉ឺនឲ្យសងសំណងគេដោយសារតែដំរីចូលទៅបំផ្លាញដំណាំរបស់ប្រជាពលរដ្ឋអញ្ចឹងបានយើងនិយាយថាទទួលខុសត្រូវអញ្ចឹងនៅពេលដែលយើងទទួលត្រូវគឺយើងអាចរកចំណូលបានពីដំរីហើយបើដំរីទៅបំផ្លាញដំណាំគេគឺយើងត្រូវទទួលខុសគឺត្រូវចេញសំណងឲ្យគេវិញការជីដំរីមួយជុំនេះគឺប្រើរយៈពេលវែងដែរប៉ុន្តែដោយសារតែវីដេអូវែងពេកខ្ញុំក៏កាត់សង្ខេបតែកន្លែងសំខាន់ៗសម្រាប់ប្រិយមិត្តទស្សនាទេហើយខ្ញុំមានអារម្មណ៍ថារីករាយមែនទែនដែលមានឱកាសជីលើដំរីបុកវ៉ានេះហើយពេលខាងមុខខ្ញុំសង្ឃឹមថានឹងមានឱកាសមកថតលំអិតពីប្រវត្តិដំរីទាំងអស់នៅទីនេះចែកជូនប្រិយមិត្តទស្សនាបន្ថែមទៀតហើយសម្រាប់ព័ត៌មានដើម្បីចូលទស្សនាដំរីនៅក្នុងតំបន់អភិរក្សអារ៉ាវីតាអ្នកនរគ្នាអាចខមមិនសួរឬក៏ឆាតនៅក្នុងเพจរបស់ខ្ញុំបានឥឡូវយើងក៏ត្រឡប់មកដល់ស្វីនបីចុះពីលើដំរីវិញដោយសារតែអាកាសធាតុក្តៅខ្លាំងមកដំរីក៏ព្យាយាមឧស្សាហ៍ងូតទឹកឲ្យដំរីទាំងអស់ក្រឡេកមកមើលខាំសែនទើបតែងូតទឹកសម្អាតខ្លួននៅរួចរាល់និងត្រៀមខ្លួនសម្រាប់ការវឹកហាត់ជាមួយនឹងកូនមកដំរីបន្តទៀតហើយពិតជាសរសើរមែនទែនដែលក្មេងៗតូចៗនៅទីនេះអាចមានសមត្ថភាពនៅក្នុងការបញ្ជានិងបង្ហាត់ដំរីនៅទីនេះបានសង្ឃឹមថាបងៗជាអ្នកស្នងតំណែងដ៏ល្អនៅថ្ងៃអនាគតតែកុំភ្លេចកិត្តខំសិក្សាផងវីដេអូថ្ងៃនេះក៏ដល់ទីបញ្ចប់ហើយដែរអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់បាទអ្នកទាំងគ្នាពេញចិត្តនឹងវីដេអូនេះសូមកុំភ្លេចចុច Like ចុច Share វីដេអូនេះទាំងអស់គ្នាជម្រាបលាជួបគ្នាវីដេអូក្រោយចាប់តាំងពីដឹងក្តីមកគ្រប់ពេលវេលានៃជីវិតខ្ញុំគឺមានពូការីស្វេតនៅក្បែរខ្លួនរហូតមិនថាពេលដែលជួបបញ្ហាលំបាកយ៉ាងណារាល់ពេលដែលមិនស្រួលខ្លួនគឺម៉ាក់តែងតែយកពូការីស្វេតមកឲ្យរហូតសំបីតែពេលដែលខ្ញុំពុះពីអស់ពីកម្លាំងកាយក្នុងការប្រកួតរហូតមកដល់ថ្ងៃដែលខ្ញុំទទួលបានជោគជ័យម៉ាក់ក៏នៅតែឲ្យពូការីស្វេតដើម្បីបន្ថែមកម្លាំងកាយចិត្តរហូតអញ្ចឹងថ្ងៃនេះដល់ពេលដែលខ្ញុំត្រូវផ្ដល់នៅពូការីស្វេតឲ្យនៅក្បែរមនុស្សដែលខ្ញុំស្រឡាញ់ដោយដែលខ្ញុំបានទទួលរហូតមកពូការីស្វេតតែងតែនៅក្បែរអ្នកគ្រប់ជំហាននៃជីវិត